Cambodia's Got Talent មានធម្មបលជំរុញដល់ខ្លាំងក្លាពីគូជុលការបង្ហាញសមត្ថភាពទេពកោសល្យដ៏លេចធ្លោជាងគេមួយនឹងចាប់ផ្ដើមជាមួយធម្មបលជំរុញដល់ខ្លាំងក្លាពីគូជុលថ្មីនេះជាបេក្ខជនសម្រាប់ពាក់ពាក់កណ្ដាលពេជ្រព្រាត់ក្រុមពន្លឺព្រះច័ន្ទខ្ញុំមានអារម្មណ៍ថាពិសេសខ្លាំងមែនទែនដែលពួកខ្ញុំតូចតូចទេតែអាចបង្ហាញស្នាដៃនៅលើឆាកដ៏អស្ចារ្យមួយនេះមុនសម្ដែងគឺពួកខ្ញុំមានអារម្មណ៍ថាសប្បាយហើយចង់បង្ហាញអ្វីដែលពួកខ្ញុំមានភ្លាមភ្លាមដល់ពេលសម្ដែងពួកខ្ញុំរត់តែសប្បាយថែមទៀតហើយពួកខ្ញុំបានប្រឹងប្រែងខ្លាំងមែនទែនពេលហ្នឹងល្អខ្លាំងណាស់ហើយអត្តន័យល្អទៀតផងនេះស័ក្តិសមម្ចាស់ប៊ូតុងមាសមែនអបអរសាទរលោកគ្រូពួកខ្ញុំពិតជាមានកម្លាំងចិត្តណាស់ដែលបានជួបហើយមានទស្សនវិជ្ជាគាំទ្រយ៉ាងច្រើនឥឡូវនេះពួកខ្ញុំបានមកដល់វគ្គពាក់កណ្ដាលប្រាច់ព្រាត់ហើយក្រុមពន្លឺព្រះច័ន្ទ Moonlight មានសារដីថ្មីដែលត្រូវបង្ហាញអ្នកគ្រូបានជ្រើសរើសពាក្យមួយចំនួនដូចជាជាតិសាសនាព្រះមហាក្សត្រហើយអ្នកគ្រូបានបញ្ចូលខ្លឹមសារនៃពាក្យទាំងអស់នោះចូលទៅក្នុងការសម្ដែងរបស់ក្រុមពួកខ្ញុំសូមចូលសំឡើងពួកខ្ញុំពិតជាចូលចិត្តហើយពេញចិត្តខ្លាំងមែនទែនហើយចង់ឡើងសម្ដែងភ្លាមភ្លាមតែម្ដងហើយខ្ញុំសង្ឃឹមថាអ៊ំពូមីងនឹងចូលចិត្តហើយពេញចិត្តការសម្ដែងរបស់ក្រុមពួកខ្ញុំដូចគ្នាហើយនឹងគ្រប់គ្រងក្រុមពន្លឺព្រះច័ន្ទ Moonlight ឲ្យបានច្រើនដើម្បីជប់ទៅដល់វគ្គប្រាច់ព្រាត់សាធុសាធុសាធុពេលនេះសូមស្វាគមន៍បេក្ខជនសម្រាប់វគ្គពាក់កណ្ដាលប្រកួតក្រុមពន្លឺព្រះច័ន្ទThank you.
្វាយអោនសេរសីអីអោក្មៀតថ្មីដំរងពោជ្រៃព្រៃសាខាព្រះបង្គំសូមក្រាបថ្វាយបង្គំក្រាបទូលហើយមនាស្មោមទាំងឡាយអើយតើអ្នកទៅណាមកណាដែរបានជាមកដល់កន្លែងអាត្មាអញយ៉ាងដូច្នេះសូមក្រាបបង្គំក្រាបទូលទូលព្រះបង្គំបានឮថាព្រះអង្គបានយាងចាក់ចេញពីព្រះមហានគរព្រមទាំងបានបរិច្ចាគទ្រព្យសម្បត្តិទៅដល់ប្រជានរាស្ត្រទាំងឡាយទើបពួកទូលព្រះបង្គំមកសុំលៀបសការៈខ្លះក្រាបទូលតតព្រាហ្មណេហើយមនាស្មោមទាំងឡាយអើយអងអញបានបរិច្ចាគទ្រព្យសម្បត្តិទៅដល់ប្រជានរាស្ត្រអស់ទៅហើយតែអ្នកកុំព្រួយឡើយកុំទោមនោះអីយើងនៅសោទ្រព្យសម្បត្តិជាប់ខ្លួនបន្តិចបន្តួចចូលអ្នកមកយកហើយចែកគ្នាទៅចុះណាសូមអរព្រះគុណក្រាបទូលThank you.
ព្រះអង្គទ្រង់គង់ធ្វើមិនដឹងនាងមេចាប់ខឹងប្រឹងចាញ់ផ្ចាលបញ្ចើចបញ្ចាលឲ្យស្រាបស្រាលក៏ក្រើកក៏ក្រើតែមិនឈ្នះទ្រង់គង់បែរភក្ត្រទៅទិសខាងត្បូងមានខ្យល់កំបុតត្បូងដល់កំណើប្អើអស់ប្រជានរាស្ត្រឲ្យភ័យខ្លាចដោយសារអំណាចទ្រង់គង់ខុសទើបសម្រេចព្រះទ័យបែរភក្ត្រទៅទិសខាងលិចខ្យល់នៅតិចតិចតែមិនបរិសុទ្ធនាំគ្រោះចង្រៃឲ្យតក់ស្លុតតារៀះកិច្ចផុតឬយ៉ាងណាដឹងហើយថាទ្រង់គង់ពុំបានប្រែប្រានបែភៈទៅទិសកាំងជើងក្តៅររាដោយភ្លើងនៅពុំសុខផ្អើអស់ប្រជានរាស្ត្រទូទាំងស្រុកអង្គុយសំកកព្រោះរឿងអ្វីត្រេះរិះទ្រង់ពិចារណាសម្រេចអាត្មាបែភៈទៅទិសកាំងកើតព្រះអាទិត្យបញ្ចេញរស្មីល្អឆៃឆើតរះមានកំណើតដោយសារបារមីនាងមានចិត្តបាបចោះចាញ់ព្រះអង្គហើយអស់មានចិត្តបាបចោះចាញ់ព្រះអង្គហើយព្រះអង្គទ្រង់ជាមីហើយThank you.
ានឈ្មោះបបធរឡើងវិញហើយអរគុណបាយអើយខិតខំថែរក្សាកុំឲ្យបាត់បង់លើកស្ទួយត្រត្រង់ខ្មែរលែងឆោតលំនឹងនៅក្នុងប្រវត្តិសាស្ត្រខ្មែរត្រូវតែជួយខ្មែររក្សាថែបបធរជាតិយើងខ្មែរត្រូវតែជួយខ្មែររក្សាថែបបធរជាតិយើងចូលខ្មែរប្រឡងលើស្ទួយថែរក្សាសាសនាវប្បធម៌សិល្បៈខ្មែរមាដំណែលដូនតាយើងក៏ត្រូវរក្សាជាគេពលិប្រច័ន្ទអូថ្ងៃនេះប្រកែរោទួឈុតឆាអស់ចាមែនទែនតួច្រើនអរគុណអបអសតនមកជើញមកខាងមុខបងប្អូនគ្នាបាទសូមជើញបាទមកឈុតក្រោយមិញស្មើតាកឋិនប្រកែច័ន្ទទៅវិញបាទមានតាំងពីក្រុមចាយាមដល់គ្នាអស់ចាបងប្អូនហើយសូមកំឡុងចិត្តជូនដល់មូនឡាយមូនឡាយលេងឈុតធំថ្ងៃនេះណាឥឡូវរង់ចាំស្ដាប់ការខមមិនពីស៊ុបច័ន្ទរបស់យុទ្ធបុរុសសូមផ្ដើមពីស៊ុបច័ន្ទក្រឹមប្លែកកាន់តែប្លែកទៅប្លែកទៅអ្នកសិល្បៈក៏ដដែលក៏ប៉ុន្តែសូមសរសើរដល់ព្រះអង្គចេះក្រាបបានយូរមិនដឹងពូនដល់កាលអត់ដឹងប្រវេសណោបើຕົកតែកន្លះម៉ោងទៀតព្រះអង្គងើបទៅវិញដេកលក់មែនតែនសូមកោតសរសើរការរួមស្រុកគ្នាល្អហើយក្បាច់គឺថាមើលទៅស្រុកគ្នាហើយជាពិសេសគឺបានសហគ្នាបានល្អក្នុងសាច់រឿងអញ្ចឹងមានតាពាកជូនពរក្នុងយប់នេះសូមឲ្យបងប្អូនក្រុមបងប្អូនទទួលបានជ័យលាភីនៅវគ្គផ្ដាច់ព្រាត់អរគុណបាទអរគុណច្រើនការសម្ដែងនេះពិតជាពិសេសមែនទែនសូមបន្តសុភច័ន្ទរបស់យើងមើលរូបទៀតបន្តជាខមមិនចំពោះការសម្ដែងដ៏អស្ចារ្យដ៏ពិសេសនេះសូមបន្តសុភច័ន្ទសុខឃីមជំរាបសួរចាអូយក្មួយក្មួយសម្ដែងបានល្អចាតែអ្វីដែលមីងចង់ប្រាប់ថានេះគឺជាសាច់រឿងដូចជាសាច់រឿងប្រវេសន្តរឈុតឆាក់មួយចាមួយអញ្ចឹងទៅចាគឺជាឈុតឆាក់មួយដែលល្អចាគ្រាន់តែថាសម្រាប់ខ្ញុំវិញខ្ញុំយល់ថាមីងចង់លើកទឹកចិត្តឲ្យក្មួយក្មួយច្នៃប្រឌិតអីដែលថ្មីច្រើនជាងចាអញ្ចឹងចង់និយាយថាការសម្ដែងគឺល្អហើយក៏ប៉ុន្តែចង់ឃើញការកែច្នៃឲ្យបានអើវ៉ៃដែលថ្មីតែម្ដងចង់និយាយចឹងណាក្មួយណាចឹងមីងជូនពរដល់ក្មួយក្មួយសូមឲ្យក្មួយក្មួយនៅក្នុងយប់នេះទទួលបានជោគជ័យណាក្មួយណាអរគុណច្រើនអរគុណច្រើនអរគុណសូមបន្តទៅកាន់ Super Chat Vibol បាទអរគុណដល់ការខិតខំប្រឹងប្រែងរបស់ក្មួយក្មួយទាំងអស់ក៏ដូចជាលោកគ្រូក៏ដូចជាអ្នកគ្រូផ្កាយច័ន្ទដែរដែលបានបង្កើតមកនៅទាំងទស្សនីយភាពនេះមួយត្រង់ឈុតកន្លែងនេះគឺប្រវេនសណ្ដលះបងអស់ហើយបាទតាំងសម្រាប់ជានរិះរហូតដល់មានមីផ្ចាញ់រួមអីតាមពិតមើលទៅក្នុងនេះគឺយើងចង់បង្ហាញពីការរួមរបស់ក្មួយក្មួយតែយ៉ាងណាក៏យើងបានបញ្ចូលនៅទាំងទម្រង់មានដូចឆៃយ៉ាំបាទហើយមានភ្លេងបុរាណខ្មែរយើងផងបាទហើយនឹងមានរបាំមួយចំនួនទៀតអញ្ចឹងសង្ឃឹមថាយប់នេះក្មួយក្មួយនឹងទទួលបានជោគជ័យពីការផ្ញើសារទស្សនិកជនទាំងអស់ទូទាំងប្រទេសសូមជូនពរសំណាងល្អអរគុណសុភច័ន្ទវិបុលសូមតាសុភច័ន្ទ KOY
បាទចៅចៅជម្រាបសួរម៉ាអើយលោកណាស់ចៅហើយពីតុងមាសពីតាណាហ្នឹងហើយឃើញថាខំបញ្ចេញអស់ពីសមត្ថភាពហើយណារីត្រីនេះជាពិតណាស់មានតាំងពីល្បាំហាក់បីដូចជាឥណ្ឌាបន្តិចទៅដូចជាល្បាំប្រពៃណីជាតិរបស់យើងបន្តិចទៅផ្នែកខាងសយ៉ាំបន្តិចទៅហ្នឹងហើយគេថាអាហារគូផ្សំគ្នាប្រៀបបានដូចសម្លមួយផ្សំគ្រឿងគ្នាយ៉ាងឆ្ងាញ់តែម្ដងអរគុណច្រើនជូនពរនៅរាត្រីនេះមិនក្រមកុយខ្សឹបខ្ញុំពីរនាក់មិញថាអាក្រមយើងពីរនាក់ចាស់ទៅឲ្យបានមុខនេះ3នាក់នោះល្អអរគុណណាស់នៅរាត្រីនេះនឹងសូមជូនពរឲ្យបងប្អូនកូនក្មួយទាំងអស់អស់លោកស្រីកញ្ញាទូទាំងប្រទេសនឹងជួយវ៉ូតឲ្យបានច្រើនដើម្បីបានបន្ទុកឈ្នះទៅមុខទៀតអរគុណវគ្គបាយក្រុមអរគុណសុខចិត្តទាំងបងរូបហើយក៏សូមអរគុណដូចគ្នាដែរស៊ីអរគុណដល់លោកគ្រូភ្លេងដែលបានចូលរួមចំណែកធ្វើឲ្យទស្សនវិជ្ជានេះកាន់តែអស្ចារ្យជូនដល់ទស្សនវិជ្ជារបស់យើងទូទាំងប្រទេសប្រិមត្តទស្សនវិជ្ជាក្រុម Moonlight ពលលឺប្រជាជនគឺមានលេខសម្គាល់លេខ2រង់ចាំផ្សាសាជួយគាត់ពីបន្តិចនេះអរគុណច្រើនកូនក្មួយទាំងអស់គ្នាអាចសម្រាប់បានណាអរសូមកម្លាំងចិត្តជួយទៅដល់ Moonlight ហើយក៏អរគុណដល់លោកគ្រូតន្ត្រីបុរាណផងដែរដែលបានបង្ហាញនៅឧបករណ៍ភ្លេងខ្មែរទៅកាន់សកលលោកតាមរយៈកម្មវិធី Cambodia Got Talent រដូវកាលទី3 Cambodia Got Talent មានធម៌បលជំរុញដល់ខ្លាំងក្លាពីគូជុល